តើបងប្អូនចង់ចេះដាក់ calendar cute cute នៅលើមុខអេក្រង់ iPhone បែបនេះហ៎បងប្អូនចង់ដឹងថាគេដាក់ម៉េចហ៎ចង់ដឹងថាគេដាក់ម៉េចជួយចុច follow បេះដូងនិងតាមដាន page ដែលផលិតដោយកូនខ្មែរសតសាតឡៅលីន Original មកនេះមកបងប្អូនអរគ្នាជាដំបូងចូលមក App Store download Widgetsmith នៅពេល download ហើយ open មកហើយបន្តមកបងប្អូនអូសមកក្រោមបន្តមកអ្នកបងប្អូនជ្រើសរើសពាក្យ rectangular អញ្ចឹងបងប្អូនចុច add អាហ្នឹងមកអ្នកទាំងអស់គ្នាជ្រើសរើសយកពាក្យ month នេះ calendar ឃើញទេចុច month ហ្នឹងមកបន្ទាប់មកចុច save ហើយបន្ទាប់មកហើយរបៀបដាក់យើងចេញមកវិញមកអ្នកនរគ្នាអូសពីលើមកក្រោមបែបនេះហើយចុចកន្លែងនេះឲ្យជាប់បងប្អូនចុចពាក្យ customize បន្ទាប់មកបងប្អូនចុចលើ lock screen នេះមកបន្ទាប់មកបងប្អូនចុចលើនេះពីរដងមកអញ្ចឹងបងប្អូនជ្រើសរើសពាក្យយកអា app ដែលយើង download អំបញ្ញមិញនេះ Widgetsmith នេះអញ្ចឹងបងប្អូនជ្រើសរើសយកពាក្យហ្នឹងមកជ្រើសរើសយកអាវែងនេះអាតវែងកន្លែងនេះមិញអញ្ចឹងបងប្អូនទាំងគ្នាចុចអាហ្នឹងមកវាចេញអានេះមកអញ្ចឹងបងប្អូនចុចលើវាពីរដងទៀតម្ដងទៀតនេះអានេះដែលយើងទើបដាក់អំបញ្ញមិញណាអញ្ចឹងបងប្អូនគ្រាន់តែ select លើហ្នឹងមកនេះចេញ calendar cute cute នៅខាងមុខអេក្រង់ហើយចុច done មកកុំភ្លេចចុច done មកចេញ cute cute បែបហ្នឹងជាការស្រេច។